ពលរដ្ឋមួយចំនួនកំពុងបង្ហាញក្តីព្រួយបារម្ភបន្ទាប់ពីហាងលក់ត្រីលំអមួយកន្លែងបាននាំចូលត្រីស៊ីសាច់មនុស្សមកកម្ពុជាក្សត្រកម្មក្រៃយមជាទីមេត្រីនៅពេលថ្មីថ្មីនេះពលរដ្ឋមួយចំនួនបានសម្ដែងក្តីព្រួយបារម្ភជាខ្លាំងខណៈហាងលក់ត្រីលំអមួយកន្លែងបាននាំចូលត្រីម្យ៉ាងមានមុខអាក្រក់ថ្មិញស្រួចស្រួចដែលអ្នកលក់នោះបាននិយាយបញ្ជាក់ថាវាជាប្រភេទត្រីស៊ីសាច់មនុស្ស កិត្តិមដល់ថ្ងៃទី12ខែសីហាឆ្នាំ2021នេះពលរដ្ឋអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមបានសម្ដែងការភ័យខ្លាចនិងព្រួយកង្វល់ក្នុងចិត្តបន្ទាប់ពីបានឃើញអ្នកលក់ដែលមានអាខោនតិកតុកឈ្មោះហេងលីសាបានបង្ហោះវីដេអូបង្ហាញពីត្រីស៊ីសាច់មនុស្សដោយពួកគេបានវេចខ្ចប់នាំចូលមកលក់នៅកម្ពុជាគេបាននិយាយថាវាជាពូជត្រីថ្លៃឈ្មោះពីរញ៉ាហើយជាប្រភេទត្រីស៊ីសាច់មនុស្សជាមួយគ្នានេះអ្នកលេងបណ្ដាញទំនាក់ទំនងសង្
ึกในประเทศกัมพูชีเวียนังอาจน้อมกรุ๊ปเพย์เอาไว้ได้หรือเต๋อยังน่ากระดอยประยมดังฉบับปีประวัตินังก้นวิบัติหรือก้นสมบัติระบาดไตรนี้โซเมจิมาเตยบาลพองได้ไล่มันไตรจำเนียนแปะป้อนโซเมตาเมียนวิเทนกาชุ่มเว้นดำหนังดัลบ้านเล็กลางอัมพีการน้อมโจลไตรซีสัตมนุษย์นิพพง์